បាទនេះគឺពិធីបង្កើតអរម៉ូនសម្រាប់ផ្សាំឬក៏តមេឃឬក៏បបៅមេឃអីយើងអាចប្រើតកតងទៅនឹងខារបៅកពីបាទដើម្បីបង្កើតអរម៉ូនរបស់វាឥឡូវនេះយើងដើមស្ដៅស្ដៅគល់ស្ដៅមេឃស្ដៅបាទស្ដៅឆ្ងាញ់ណាយើងសុំគេមកយើងយកមកបដោះរបស់វាបដោះយើងមានដើមផ្សេងយើងអាចបដោះចេញហើយឥឡូវយើងធ្វើស្ដៅម្ដងបាទអញ្ចឹងយើងលៃយើងហាលវាមកហើយហាលស្មៅហើយយើងចិតសបវាអញ្ចឹងមកយើងបង្កើតអរម៉ូនឬក៏យើងបដោះអីផ្សេងឬក៏យើងអានេះយើងកាត់ផ្ដាច់មកហ្មងណាយើងធ្វើដើម្បីបង្កើតអរម៉ូនរបស់វាតែមុននេះយើងដាប់វាស្មៅជាងអាចជា2ហ៊ុនទៅ3ហ៊ុនមកយើងដាប់វាដាច់សំបកឲ្យស្មៅហើយយើងកោសវាស្អាតមកតែប៉ុណ្្នឹងដុសហើយតាមពិតយើងត្រាំទឹកតាមប្រហែលជា30នាទីតែបើយើងចង់បានល្អយើងត្រាំមកយកចោលទៀតបាទអញ្ចឹងមកយើងធ្វើអញ្ចឹងមកបានឯកុលវានេះមេស្ដៅនេះស្ដៅឆ្ងាញ់ណាបាទវាលក្ខណៈថាវាអត់ល្វីងវាទៅជាចតទៅជាឆ្ងាញ់វិញដល់ឥឡូវយើងចាប់ដើមធ្វើម្ដងយើងដាក់ទឹកបន្តិចមកទឹកយើងធម្មតាបាទអួតអើយហើយយើងដាក់កាហ្វេមកស្លាបព្រាមកហើយយើងទឹកយើងទៅតាមមេឈើដែលយើងផ្សំមកហើយយើងច្បល់មួយគ្នាយើងត្រាំវាចោលរយៈពេលមួយកន្លះម៉ោងឬក៏យើងទឹកយើងចង់ល្អយើងត្រាំអីគេច្រើនគេត្រាំមួយកន្លះម៉ោងតែយើងចង់នេះយើងត្រាំមួយយប់អីហ្នឹងចោលត្រាំមួយសល់ទៅវាឆាប់ចេញហឹបាទបាទឥឡូវយើងដាក់ដីយើងដាក់ដីបាទយើងដាក់ពុលវាចូលតែម្ដងយើងត្រាំវាចោលត្រាំវាឲ្យលិចបាទយើងត្រាំធ្វើមិនដូចត្រាំវាឲ្យលិចអាគុលយើងនេះមកយើងលាក់ហ្នឹងមកត្រាំមកយកមកហើយយើងយកទៅកប់ដីទៅបានហើយដោះឲ្យតែប៉ុណ្ណឹងបាទនេះវាយើងមិនបាច់ទុកទេយើងកាត់លិចចោលហ្នឹងមកស្លឹកវាស្ដៅនេះគឺប្រភេទស្ដៅឆ្ងាញ់ណាយើងចង់យកមកផ្សំវាដាំយើងធ្វើបែបហ្នឹងមកបាទយើងត្រាំវាចោលមកបាទអញ្ចឹងរយៈពេលមួយសប្ដាហ៍ឬពីរសប្ដាហ៍វានឹងដុះហើយវានឹងលាស់បែកពងមកហើយបាទតោះនេះគឺជាគេហៅថាដើមលៀបតែយើងផ្សំរបៀបធ្វើដូចគ្នាដែរអស់ដូចដែលយើងផ្សំផាត់ស្ដៅដែរបាទលី
ាននេះគឺជាប្រភេទដើមលៀបយើងកាត់វាដូចអញ្ចឹងដែរមួយកង់ហ្នឹងមួយដើមហ្នឹងយើងកាត់3-4កង់មកយើងយកមកសាំវាមកវាដុះនេះមេតែមួយទេមេនេះប្រហែលជាជាង2ម៉ែត្រយើងកាត់វាប្រហែលជាចិត្តកន្លះកន្លះម៉ែត្រយើងយកមកដើមមកយើងយកមកធ្វើអញ្ចឹងមកដុះហើយឥឡូវស្លឹកវាច្រើនពេកយើងកាត់ស្លឹកវាចោលហើយស្លឹកចាស់ចាស់យើងកាត់ចោលខ្លះមកវាស្អាតពេកជាថាលៀបនេះគឺមេតែមួយតែយើងយកមកកាត់ជា3កណាត់ហើយយើងកាត់ជា3កណាត់មកអញ្ចឹងវាដុះក្តៀងទីមកពេលលាស់ជួយមកល្អនេះយើងអាចយកទៅហូបមលក់ហូបអីបានជួយលៀបណាបើបាញ់ឆៅបាញ់អីល្អណាហូបបាញ់ឆៅហូបអីឬក៏មលក់ទឹកគ្រឿងអីល្អបើយើងទៅមើលចម្ពូម្ដងបាទនេះគឺជាចម្ពូដែលយើងផ្សាំមកពីមុនយើងដាក់ធោឥឡូវវាផ្លែហើយពេលយើងដាក់ធោវាបានថាវាចៀតពេកបាទនេះផ្លែវាបាទនឹងដីតែម្ដងដល់ទៅថាគាស់មកយើវាអត់បន្តិចប៉ុន្តែវាផ្លែមែនតើមកចំពោះនេះផ្លែល្អបាទផ្លែល្អនេះចាំទៅចាប់ដើមផ្លែបាទនេះកូនខូចចិត្តផ្កាយកូនខូចនេះបាទនេះខ្ទឹមបាទមកហាន់ប្រភេទមន់កដោណាតែល្អមែនតើណាបាទនេះគឺក្រូចមេពងឥឡូវវាពងហើយបាទវាចាប់ដើមពងហើយអញ្ចឹងអ្នកនគ្នាដែលឃើញការភ្ញាស់ពីមុនជាមួយនឹងធុងស្នោហ្នឹងគឺឥឡូវយើងទទួលបានជាមួយនឹងផលរបស់វាហើយបាទអញ្ចឹងសល់មេប្រហែលជា50ក្បាលជាងមេហ្នឹងណាមេហើយឈ្មោលអញ្ចឹងវាចាប់ដើមពងហើយនេះចលៃបាទចលៃដើរស៊ីអញ្ចឹងត្មងបាទវាអត់ប្រមាដែរពេលណាពងយើងដាក់លក្ខណៈកតិចចម្បើងឬក៏មានកតិចស្មៅអីចឹងទៅដាក់ទៅវានាំមានប្រការពងហើយបាទហើយអ្នកដែលចង់បានជាមួយនឹងក្រួចដែលផ្ញើទៅខេត្តឆ្ងាយឆ្ងាយយើងអាចផ្ញើបានដោយសារអាសន្ននេះវាងាយរងនឹងការងាប់បាទអញ្ចឹងបើសិនជាសម្រាប់ជីកឡានមកផ្ញើមួយម៉ោងឬក៏2ម៉ោងដល់បានហ្នឹងស្រួលផ្ញើតែបើឆ្ងាយយើងពិបាកឈ្មោះស៊ីហ្នឹងមកនោះអត់តាន់មកស៊ីបាទអញ្ចឹងថ្ងៃនេះមានប៉ុណ្ណឹងដែរអរគុណ